នេះគឺជាគន្លឹះឬក៏តិចនិចថ្មីសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ធ្វើការលាក់ឆាតស្រីស្នេហ៍ជាមួយប្រពន្ធណាកុំឲ្យគាត់ដឹងណាអាចមើលវីដេអូនេះបានបាទអញ្ចឹងសម្រាប់បងប្អូនបរិសុទ្ធមួយចំនួនដែលចង់ធ្វើអញ្ចឹងអាចមើលវីដេអូនេះទៅអត់ខុសទេបាទដើម្បីយើងធ្វើការលាក់ជាដំបូងបងប្អូនគ្រាន់តែធ្វើការចុចទៅលើឆាតយើងជាមុនសិនមកហើយបន្ទាប់មកយើងធ្វើការលាក់ឆាតបាទឧទាហរណ៍ថាស្រីស្នេហ៍បងប្អូនឈ្មោះអីចឹងយើងចុចលើហ្នឹងមកហើយបន្ទាប់មកទៀតយើងគ្រាន់តែធ្វើការចុចកន្លែងសញ្ញាអក្សរ I នៅត្រង់ចំណុចខាងលើហ្នឹងហើយបន្ទាប់មកទៀតយើង scroll មកក្រោមបន្តិចមកហើយយើងរកពាក្យថា restrict បាទបងប្អូនណាត្រង់ចំណុច restrict ហ្នឹងយើងចុចលើហ្នឹងហើយបន្ទាប់មកយើងដាក់ restrict ម្ដងទៀតមកអញ្ចឹងបន្ទាប់ពីយើងធ្វើការចុចបែបហ្នឹងរួចរាល់ហើយអញ្ចឹងមានន័យថា account របស់យើងហ្នឹងគឺយើងបានធ្វើការលាក់ជោគជ័យហើយអញ្ចឹងយើងចេញទៅមើលវិញគឺត្រង់ចំណុចនេះគឺអត់ឃើញឈ្មោះហ្នឹងទេឃើញទេអញ្ចឹងកលឹះក្នុងការដោះក៏អត់ពិបាកដែរបងប្អូនណានៅពេលដែលយើងលាក់ហើយយើងអាចធ្វើការដោះវិញបានដោយងាយៗតែម្ដងយើងគ្រាន់តែចុចកន្លែងសញ្ញាគូស3បែបហ្នឹងហើយយើងចុចទៅលើ setting បន្ទាប់មកយើងធ្វើការ scroll មកត្រង់ចំណុចខាងក្រោមបន្តិចមកយើងត្រូវចុចទៅលើពាក្យថា privacy and safety អញ្ចឹងនៅត្រង់ចំណុចហ្នឹងបងប្អូនអាចធ្វើការស្វែងរកពាក្យមួយទៀតបាទគេដាក់ថាបាទ restrict account នេះបងប្អូនណាអញ្ចឹងយើងធ្វើការចុចត្រង់ចំណុចហ្នឹងមកយើងនឹងឃើញឈ្មោះហើយឈ្មោះដែលយើងបានលាក់ពីមុនណាបាទអញ្ចឹងយើងធ្វើការដោះវិញគឺងាយទេយើងគ្រាន់តែមកដល់ត្រង់ចំណុចហ្នឹងហើយយើងចុចទៅលើឈ្មោះគាត់មកបាទយើងចុចទៅលើឈ្មោះគាត់មកបន្ទាប់ពីយើងធ្វើការចុចហើយយើងធ្វើការចុចពាក្យ continue សិនហើយបន្ទាប់មកទៀតវាឲ្យយើង unrestrict អញ្ចឹងយើងចុចពាក្យថា unrestrict មកអញ្ចឹងយើងអាចធ្វើការដោះវិញបានហើយអញ្ចឹងយើងចូលទៅមើលឆាតទាំងអស់គ្នាបាទអញ្ចឹងត្រឡប់មកចូលមើលឆាតមកបាទអញ្ចឹងយើងនឹងឃើញឈ្មោះគាត់មកវិញហើយបាទអញ្ចឹងវិធីសាស្ត្រក្នុងការលាក់ឆាតស្រីស្នេហ៍អីចឹងណាកុំឲ្យប្រពន្ធដឹងហើយនឹងវិធីដោះហ្នឹងគឺមានត្រឹមតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាវីដេអូក្រោយ